ហើយអ្វីចិនត្រូវបានគេចាត់ទុកថាជាមហាអំណាចសេដ្ឋកិច្ចដ៏មានឥទ្ធិពលបំផុតនៅក្នុងតំបន់អាស៊ានទៅវិញបាទបើតាមការស្ទង់មតិរបស់វិទ្យាស្ថានមួយនៅប្រទេសសិង្ហបុរីដែលធ្វើឡើងនៅបាទទៅលើបាទអ្នកឆ្លើយសំណួរបាទជិត 2,000 អ្នកមកពីប្រទេសអាស៊ានទាំង10បានចាត់ទុកថាចិនជាមហាអំណាចបាទសេដ្ឋកិច្ចដែលមានឥទ្ធិពលបំផុតនៅក្នុងតំបន់អាស៊ានទន្ទឹមនឹងការបង្ហាញការព្រួយបារម្ភចំពោះការកើនឡើងឥទ្ធិពលរបស់មហាយក្សមួយនេះផងដែរនេះតាមការចេញផ្សាយដោយសារព័ត៌មានបកដា Laosian Times បាទលទ្ធផលនៃការស្ទង់មតិដោយវិទ្យាស្ថានបាទ ISIS បាទ Yusuf Izzat បាទដែលមានមូលដ្ឋាននៅឯប្រទេសសិង្ហបុរីបាទបានចេញផ្សាយថ្មីថ្មីនេះបង្ហាញថាប្រទេសចិនត្រូវបានចាត់ទុកជាមហាអំណាចបាទសេដ្ឋកិច្ចដ៏មានឥទ្ធិពលមួយបាទនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បាទអាស៊ានហ្នឹងបាទអ្នកឆ្លើយ 78% បាទនៅក្នុងប្រទេសឡាវនិងអ្នកឆ្លើយ 71% បាទនៅក្នុងប្រទេសថៃក្បែរខាងកម្ពុជាបានចាត់ទុកប្រទេសចិនជាមហាអំណាចបាទសេដ្ឋកិច្ចឈានមុខគេតែម្ដងបាទរបាយការណ៍នេះបានគូបញ្ជាក់ពីទួលនីតិដ៏សំខាន់របស់ប្រទេសចិនក្នុងនាមជាអ្នកវិនិយោគបរទេសបាទធំបំផុតរបស់ប្រទេសឡាវនិងទីផ្សារនាំចេញបាទដល់ចម្បងរបស់ប្រទេសឡាវផងដែរសូមបញ្ជាក់ផងដែរថាមានតែប្រទេសពីរនេះប៉ុណ្ណោះឡាវហើយនិងថៃដែលមានអ្នកឆ្លើយជាង 70% យល់ថាមហាយក្សចិនមានឥទ្ធិពលបាទសេដ្ឋកិច្ចខ្លាំងជាងប្រទេសមហាអំណាចផ្សេងទៀតដូចជាសហរដ្ឋអាមេរិកជប៉ុននិងសហភាពអឺរ៉ុបជាដើមជាការពិតណាស់បាទទុនចិនបាទទូបីជាប្រទេសចិនមានឥទ្ធិពលសេដ្ឋកិច្ចខ្លាំងបំផុតនៅទូទាំងតំបន់អាស៊ានយ៉ាងណាក្ដីក៏ប្រទេសផ្សេងៗទៀតរួមទាំងសហរដ្ឋអាមេរិកមានឥទ្ធិពលបាទខ្លាំងគួរឲ្យកត់សម្គាល់ផងដែរអ្វីដែលគួរឲ្យកត់សម្គាល់បាទនៅក្នុងប្រទេសហ្វីលីពីនបាទអ្នកឆ្លើយ 31% យល់ថាប្រទេសចិនជាមហាអំណាចបាទក្រៅសេដ្ឋកិច្ចនៅក្នុងតំបន់បាទកណៈអ្នកឆ្លើយបាទក្រាប់ 28% យល់ថាសហរដ្ឋអាមេរិកជាប្រទេសមហាអំណាចបាទសេដ្ឋកិច្ចនៅក្នុងតំបន់អាស៊ានចំណែកឯអ្នកឆ្លើយបាទ 26% ទៀតយល់ថាអាស៊ានខ្លួនឯងនឹងបាទជាមហាអំណាចបាទសេដ្ឋកិច្ចនៅក្នុងតំបន់ទៅវិញការស្ទង់មតិនេះបានឆ្លុះបញ្ចាំងឲ្យឃើញថាទោះបីជាមហាយក្សចិនមានទំនាក់ទំនងសេដ្ឋកិច្ចរឹងមាំជាមួយនឹងបណ្ដាប្រទេសអាស៊ានយ៉ាងណាក្ដីក៏បាទក៏មានបាទយ៉ាងណាក្ដីក៏មានការព្រួយបារម្ភយ៉ាងខ្លាំងអំពីឥទ្ធិពលដែលកំពុងតែកើនឡើងរបស់ចិនជាពិសេសបាទមានការព្រួយបារម្ភខ្ពស់ណាស់ទាំងបាទប្រទេសវៀតណាមនិងមីយ៉ាន់ម៉ាដែលមានរហូតដល់ទៅ 88% បន្ទាប់មកគឺថៃនិងឡាវដែលនេះឆ្លុះបញ្ចាំងពីទំនាក់ទំនងដ៏ស្មុគស្មាញរវាងការពឹងផ្អែកផ្នែកសេដ្ឋកិច្ចនិងការព្រួយបារម្ភអំពីភូមិសាស្ត្រនយោបាយអន្តរជាតិផងដែរបាទ Music